សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការអនុវត្ត lab មួយដែលនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប install នៅ Windows 10 នៅលើកម្មវិធី VMware Workstation បន្ទាប់ពីនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការ join client PC ទៅកាន់ domain ដោយដែលអ្នកទាំងអស់គ្នាបានដឹងស្រាប់ហើយថាដើម្បីដំឡើងប្រព័ន្ធប្រតិបត្តិការនៅលើ VMware Workstation យើងត្រូវការ file មួយដែលមាន extension .iso ចំពោះ file Windows 10 នេះអ្នកទាំងអស់គ្នាអាចស្វែងរកនិង download ពីអ៊ីនធឺណិតបានបន្ទាប់ពីអ្នកទាំងអស់គ្នាបាន download នៅ file operating system ដែលមាន extension .iso រួចមកហើយឥឡូវនេះអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមដំណើរការនៅកម្មវិធី VMware Workstation ដើម្បីដំឡើង Windows 10 នៅលើកម្មវិធីនេះដំបូងអ្នកគ្នាចូលទៅកាន់ File ជ្រើសរើសយកពាក្យថា New Virtual Machine ត្រង់កន្លែងនេះផងដែរអ្នកទាំងគ្នាអាចជ្រើសរើសប្រភេទនៃ Configuration ដែលអ្នកទាំងគ្នាគិតថាងាយស្រួលសម្រាប់ការកំណត់ខ្ញុំសូមជ្រើសរើសយកពាក្យថា Typical ពាក្យថា Next ខ្ញុំសូមជ្រើសរើស I will install the operating system later ចុចពាក្យថា Next ត្រង់កន្លែងនេះ Guest Operating System Windows 10 គឺជា product មួយរបស់ Microsoft Windows អ្នកទាំងគ្នាអាចជ្រើសរើសយក Microsoft Windows version គឺ Windows 10 សម្រាប់ Windows 10 គឺយើងមានជាពីរមួយជា32 bit និងមួយទៀតគឺជា64 bit អ្នកទាំងគ្នាអាចជ្រើសរើសយក64 bit ពាក្យថា Next ត្រង់កន្លែងនេះគឺជាឈ្មោះ Virtual Machine របស់អ្នកទាំងអស់គ្នាអ្នកអាចដាក់ Windows 10 64 bit ពាក្យថា Next ត្រង់កន្លែង Disk Size គឺជាទំហំ hard disk របស់ Virtual Machine របស់អ្នកទាំងអស់គ្នាខ្ញុំសូមដាក់ត្រឹម 60GB ពាក្យថា Next ចុចពាក្យថា Finish មកអ្នកទាំងអស់គ្នានឹងឃើញផ្ទាំងមួយដែលមានឈ្មោះថា Windows 10 name 64 bit ដូច្នេះយើងត្រូវ browse ទៅរក file extension .iso ដែលយើងបាន download ដើម្បីធ្វើការអ្នកទាំងគ្នាអាចចូលពាក្យ edit virtual machine setting នៅត្រង់កន្លែង virtual machine setting នេះផងដែរអ្នកទាំងគ្នាអាចពិនិត្យរាល់ការកំណត់អ្នកទាំងគ្នាមានដូចជា memory RAM processor CPU និងទំហំ hard disk ខ្ញុំសូមឲ្យអ្នកគ្នាចូលទៅកាន់ CD បន្ទាប់មកគឺយើង browse ទៅរក ISO image file ដែលយើងបាន download ដែលអ្នកទាំងគ្នាជ្រើសរើស file ហើយអ្នកគ្នាអាចពាក្យថា OK នេះយើងអាចធ្វើការ power on this virtual machine បន្តមកទៀតនៅកន្លែង Windows Setup នេះអ្នកទាំងគ្នាអាចជ្រើសរើសការកំណត់ភាសាបានភាសា English ភាសាអង់គ្លេសបន្តមកនេះអ្នកទាំងគ្នាអាចចុចពាក្យថា Next អ្នកទាំងគ្នាអាចចុចពាក្យថា Install now ដូច្នេះវាកំពុងតែចាប់ផ្ដើម install នៅប្រព័ន្ធប្រតិបត្តិការ Windows 10 នៅលើកម្មវិធី VMware Workstation ពាក្យថា I don't have a product key បន្តមកទៀតអ្នកទាំងគ្នាអាចជ្រើសរើស edition នៃ operating system របស់ Windows 10 ខ្ញុំសូមជ្រើសរើស Windows 10 Pro ពីព្រោះវាមានលក្ខណៈអាច join ជា domain បានអ្នកទាំងគ្នាអាចចុចពាក្យថា Next tick នៅត្រង់ I accept the license term ចុចពាក្យថា Next ជ្រើសរើសយក custom install Windows only អ្នកគ្នាអាចចុចពាក្យថា Next ឥឡូវនេះវាកំពុងតែចាប់ផ្ដើម installing
ចុចពាក្យថា Restart Now ដើម្បីធ្វើការ reboot នៅ machine នៅត្រង់ចំណុចនេះផងដែរគឺជា first start up របស់ប្រព័ន្ធប្រតិបត្តិការ Windows 10 អ្នកទាំងគ្នាអាចចុចពាក្យថា Yes អាចចុចពាក្យថា Yes ទៀត Skipអ្នកទាំងគ្នាអាចជ្រើសរើស set up for personal use ចុចពាក្យថា next នៅត្រង់កន្លែងនេះផងដែរអ្នកទាំងគ្នាអាចជ្រើសរើសយកពាក្យថា offline account បន្ទាប់មកទៀតជ្រើសយកពាក្យថា limited experience ត្រង់កន្លែងនេះគឺជាឈ្មោះនៃ PC របស់អ្នកទាំងគ្នាអ្នកទាំងគ្នាអាចចុចពាក្យថា next password ចុចពាក្យថា next verify នៅ password ចុចពាក្យថា next ត្រង់កន្លែងនេះគឺជា security question សម្រាប់ account របស់អ្នកទាំងគ្នាអាចជ្រើសរើសបានអ្នកទាំងគ្នាអាច accept ទៀតaccept ទៀតដូច្នេះការដំឡើង Windows 10 នៅលើកម្មវិធី VMware Workstation គឺបានជោគជ័យដូចនេះដើម្បីអ្នកនរគ្នាអាច join client PC ទៅកាន់ domain បានដំបូងអ្នកនរគ្នាត្រូវដាក់ IP static ដើម្បីឲ្យមាន connection ទៅកាន់ domain server អ្នកនរគ្នាអាចចុចនៅលើសញ្ញា icon ខាងក្រោមនេះ network setting បន្ទាប់មកទៀតអ្នកនរគ្នាចូល change adapter option អ្នកនរគ្នាអាច right click នៅលើ network adapter របស់អ្នកទាំងអស់គ្នាបន្ទាប់មកទៀតជ្រើសរើសយក property អ្នកគ្នាជ្រើសរើសយក IP version 4 អ្នកអាចដាក់ IP static បានតើមិនអ្នកទាំងគ្នាដាក់ subnet mask និង default gateway
DNS server របស់អ្នកទាំងអស់គ្នាដែលបានកំណត់តមកទៀតចុចពាក្យថា OK តែ IP static អ្នកទាំងគ្នាអាច search បានពាក្យថា run ទៅមកទៀតអ្នកទាំងគ្នាវាយថា cpa.cpo នោះអ្នកទាំងគ្នានឹងចូលទៅដល់ network adapter អ្នកទាំងគ្នាបន្តមកទៀតដើម្បីបញ្ជាក់ថា PC របស់អ្នកទាំងគ្នាមាន connection ទៅកាន់ domain server អ្នកទាំងគ្នាអាចធ្វើការ test បានលើ CMD វាយពាក្យថា CMD command prompt បន្តមកទៀតអ្នកទាំងគ្នា ping ទៅកាន់ domain server ដូច្នេះ reply ដូច្នេះមានន័យថា PC របស់អ្នកទាំងគ្នាមាន connection ទៅកាន់ domain server ដូច្នេះយើងអាច join computer នេះទៅ domain បានដូចនេះយើងអាចចាប់ផ្ដើម join PC នេះទៅកាន់ domain បានអ្នកគ្នាអាចចូល file explorer បន្តមកទៀតអ្នកគ្នា right click នៅលើ this PC អ្នកគ្នាអាចចុចពាក្យថា property បន្តមកទៀតអ្នកទាំងគ្នា scroll មកកាន់ខាងក្រោម rename this PC advanced អ្នកគ្នាអាចចុចពាក្យថា change អ្នកគ្នាអាចដាក់ computer name ដែលត្រូវនឹង format ដែលអ្នកទាំងគ្នាបានកំណត់បន្តមកទៀត domain name របស់អ្នកទាំងអស់គ្នាអូខេបន្តមកទៀតគឺវាទាមទារ verify នៅ authentication របស់ administrator របស់អ្នកទាំងគ្នាដូច្នេះការ join PC ទៅកាន់ domain គឺបានជោគជ័យអូខេដូចនេះបន្ទាប់ពីអ្នកទាំងគ្នាបាន restart នៅ PC របស់អ្នកទាំងគ្នារួចរាល់អ្នកទាំងគ្នាអាចសង្កេតមើលឃើញថា computer name មាន domain.tkh168.com ដូច្នេះការ join PC របស់អ្នកទាំងគ្នាទៅកាន់ domain គឺបានជោគជ័យដូចនេះ lab របស់យើងទាក់ទងនឹងការ install Windows 10 នៅលើកម្មវិធី VMware Workstation និងរបៀបនៃការ join PC ទៅកាន់ domain គឺបានដល់ទីបញ្ចប់សូមអរគុណ